បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដាក់លុយបាទចូលទៅកាន់ Golden Tea បាទដើម្បីធ្វើការទិញនៅដើមតែដាំនៅក្នុងចម្ការរបស់យើងបាទហើយបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះតាំងពីទៅខ្ញុំថាធ្វើការបង្ហាញតាមរយៈកុំព្យូទ័របាទដោយសារតែខ្ញុំបានធ្វើការផុសនៅក្នុង channel មួយទៀតបាទគឺបងប្អូនខ្លះគឺគាត់ថាគាត់នៅមិនទាន់យល់ទេពីការប្រើប្រាស់នៅលើកុំព្យូទ័រអញ្ចឹងហើយគាត់ចង់ឲ្យខ្ញុំធ្វើការបង្ហាញតាមរយៈទូរស័ព្ទដៃវិញបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជាលក្ខណៈទូរស័ព្ទដៃតែម្ដងប៉ុន្តែនៅក្នុងទូរស័ព្ទដៃនេះខ្ញុំនឹងធ្វើការបង្ហាញឲ្យបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការបើកឲ្យទៅជាទម្រង់កុំព្យូទ័រវិញណាដើម្បីងាយស្រួលបាទក្នុងការលេងជាមួយនឹងហ្គេមមួយនេះបាទឥឡូវបងប្អូនទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលថ្មីដែលចង់ធ្វើការចុះឈ្មោះណាសម្រាប់វីដេអូមួយនេះខ្ញុំមិនធ្វើការបង្ហាញពីរបៀបនៃការចុះឈ្មោះទេបាទបើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងថាតើការចុះឈ្មោះចុះដោយរបៀបណាបងប្អូនទាំងអស់គ្នាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំណាអាចចូលទៅខាងក្រោមវីដេអូរបស់ខ្ញុំមកបងប្អូនទាំងអស់គ្នានឹងឃើញ link ពីរបៀបនៃការចុះឈ្មោះហើយណាបាទឥឡូវបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលថ្មីដែលមិនទាន់ subscribe ទៅលើ channel របស់ខ្ញុំទេបាទសូមបងប្អូនទាំងអស់គ្នាជួយ subscribe ទៅលើ channel របស់ខ្ញុំម្នាក់មួយផងបាទបន្ទាប់មកចុចនៅលើរូបសញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅវីដេអូថ្មីពាក់ព័ន្ធនឹងការរកលុយតាមអនឡាញបាទតាមប្រព័ន្ធ website ឬក៏តាម app ផ្សេងបាទឬក៏អាចពាក់ព័ន្ធទៅលើកន្លឹះនៃចំណេះដឹងផ្សេងជាច្រើនទៀតបាទឥឡូវបងប្អូនទាំងអស់គ្នាបាទដោយកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងបាទឥឡូវនេះគឺជាទម្រង់នៃទូរស័ព្ទបាទដោយទម្រង់ទូរស័ព្ទគឺវារៀងពិបាកបន្តិចណាវារៀងពិបាកក្នុងការប្រើប្រាស់បន្តិចអញ្ចឹងហើយខ្ញុំនឹងធ្វើការបង្ហាញថាតើបងប្អូនទាំងអស់គ្នាត្រូវធ្វើការបើកដោយរបៀបណាទើបទៅជាទម្រង់នៃកុំព្យូទ័របានបាទហើយសម្រាប់នេះបងប្អូនទាំងអស់គ្នាឥឡូវហ្នឹងគឺគេធ្វើការ free 200%សម្រាប់ការដាក់លុយរបស់ខ្ញុំគឺខ្ញុំបានដាក់រួចហើយណានៅក្នុងវីដេអូមួយទៀតខ្ញុំបានធ្វើការផុសទៅណាបាទតែឥឡូវនេះគ្រាន់តែខ្ញុំធ្វើការបង្ហាញពីរបៀបនៃការដាក់លុយទេគឺខ្ញុំមិនដាក់ទេណាគ្រាន់តែធ្វើការបង្ហាញព្រោះអីខ្ញុំបានដាក់រួចហើយបាទតោះឥឡូវដើម្បីធ្វើការបើកឲ្យទៅជាទម្រង់កុំព្យូទ័របងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលខាងលើបាទខាងស្ដាំដៃណាយើងចុចកន្លែងសញ្ញាត្រី3បន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា digital ផ្សាយហើយនៅត្រង់ចំណុចនេះគ្មានកន្លែងណាទៀតដែលត្រូវចុចទេណាអញ្ចឹងហើយយើងគ្រាន់តែចុចនៅលើនឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចមកគឺវានឹងចូលមកចេះវិញហើយអញ្ចឹងដើម្បីចូលទៅកាន់ website យើងវិញយើងគ្រាន់តែចុចកន្លែងនេះមកបាទចុចកន្លែងកាក់យើងណាបាទចុចចូលកន្លែងកាក់មកគឺវានឹងចូលមកនេះឃើញទេបាទគឺវានឹងចូលមកជាទម្រង់បាទកុំព្យូទ័រហើយណាទម្រង់កុំព្យូទ័របាទតើឥឡូវបងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ជាក់ដែរសម្រាប់បងប្អូនដែលធ្វើការចុះឈ្មោះថ្មីបងប្អូនទាំងអស់គ្នានឹងទទួលបាន10000ពិន្ទុបាទ10000កាក់នេះណាបាទដើម្បីធ្វើការទៅទិញបាទដើម្បីគេ free ឲ្យយើងដើម្បីទៅទិញដើមតែមួយដើមយកទៅដាំនៅក្នុងចម្ការរបស់បងប្អូនទាំងអស់គ្នាដោយឥឡូវចាំបងប្អូនទាំងអស់គ្នាសម្រាប់ការទិញហ្នឹងខ្ញុំបង្ហាញតិចចុះបាទយើងចូលមកកន្លែងនេះមកបាទចូលមកកន្លែង store មកនៅពេលដែលយើងមាន10000ពិន្ទុ free ណាយើងអាចធ្វើការទិញឃើញទេយើងអាចធ្វើការទិញនៅដើមតែ level 1បានមួយណាយើងអាចទិញ level ផ្សេងបានទេដោយសារតែនេះគឺជាចំនួនកាក់មាសគេ free ឲ្យយើងទិញដើមតែ level 1តែប៉ុណ្ណោះបាទអញ្ចឹងហើយនៅត្រង់ចំណុចនេះគឺវាមានចំនួនលេខ1បាទចំនួនលុយ free ហ្នឹងគឺយើងទិញតែមួយហ្នឹងមកបានហើយតែបើសិនជាបងប្អូនទាំងអស់គ្នាបានធ្វើការដាក់លុយហើយគឺយើងចុចនៅត្រង់ចំណុចហ្នឹងបាទដាក់លេខ5ឬក៏លេខ10វិញមកណាអាហ្នឹងគឺជាកន្លែងដែលបងប្អូនទាំងអស់គ្នាចាឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដាក់លុយសិនចាំខ្ញុំបង្ហាញនៅត្រង់ចំណុចនេះតាមក្រោយទៀតណាដើម្បីឲ្យបងប្អូនទាំងអស់គ្នាងាយស្រួលក្នុងការយល់បាទតើឥឡូវបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលចង់ធ្វើការដាក់លុយបាទដើម្បីធ្វើការទិញដើមតែនេះបន្ថែមណាបាទបងប្អូនទាំងអស់គ្នាអាចកលេចមកមើលត្រង់ចំណុចនេះបាទដែលមានពាក្យថា deposit បាទនៅត្រង់ចំណុចនេះគឺគេធ្វើការ free បាទចំនួន200%បើសិនជាបងប្អូនទាំងគ្នាចង់ធ្វើការដាក់លុយចូលទៅកាន់ website Golden Tea ហើយសម្រាប់200%នេះគឺវាមិនធ្វើការ free ជារៀងរាល់ថ្ងៃទេបាទគឺវា free យ៉ាងច្រើនមួយខែអាចមានម្ដងឬក៏2ដងតែប៉ុណ្ណោះបើសិនជាបងប្អូនទាំងគ្នាមិនបើកឲ្យចំពេលវេលាទេចំនួននេះក៏វានឹងធ្លាក់ទៅវិញដែរបាទដល់ឥឡូវយើងអាចចុចនៅលើពាក្យ deposit នឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថា deposit បងប្អូនទាំងអស់គ្នានឹងឃើញនេះឃើញទេបាទហើយការនេះនៅពេលដែលនេះឃើញបងប្អូនទាំងអស់គ្នាគឺការ free របស់គេបាទឥឡូវ
ការ free នេះគឺមិនមែន free គ្រប់ wallet ទាំងអស់ទេណាគឺមាន wallet ដែលត្រូវ free ឥឡូវ page យើងចុចនៅលើ page មកបើសិនជាបងប្អូនគ្នាមាន Bitcoin អាចចុចនៅលើ Bitcoin បានណាហើយសម្រាប់ page យើងចុចលើ page មកយើងនឹងឃើញចំនួនដែលគេត្រូវ free នេះឃើញទេបាទឥឡូវបើសិនជាបងប្អូនទាំងអស់គ្នាដាក់200ណា200រូបណាគឺបងប្អូនទាំងអស់គ្នានឹងទទួលបាន 25% បើសិនជាបងប្អូនទាំងអស់គ្នាដាក់ 1000 រូបបងប្អូនទាំងអស់គ្នានឹងទទួលបាន 50% បើសិនជាដាក់ 3000 រូបគឺយើងទទួលបាន 100% បើសិនជាបងប្អូនទាំងអស់គ្នាដាក់ 10000 រូបគឺបងប្អូនទាំងអស់គ្នានឹងទទួលបាន 200% ណានៅត្រង់ចំណុចនេះបាទឥឡូវខ្ញុំឧទាហរណ៍ថាបើសិនជាបងប្អូនទាំងអស់គ្នាចង់ដាក់ 1000 រូបណាគឺយើងទទួលបាន 50% ឥឡូវបើសិនជាចង់ដាក់ 1000 រូបគឺយើងត្រូវកលេចមកមើលខាងក្រោមនេះវិញបាទខាងក្រោមនេះណាឥឡូវយើងចុចកន្លែងនេះកន្លែងលេខ100ហ្នឹងយើងដាក់មកយើងខ្ញុំច្រឡំលុបបាទយើងថែម 1000 បាទយើងថែមលេខ0នៅមួយទៀតមកបាទនេះសម្រាប់ 1000 គឺយើងទទួលបានមកវិញហ្នឹងគឺ 100000 ណា 100000 កាក់ណា 100000 កាក់មាសប៉ុន្តែគេយើងបូកបន្ថែម 50% ទៀតមកបាទគឺស្មើនឹង 150,000 កាក់ណា 150,000 កាក់យើងអាចទិញបានដើមតែបានច្រើនណាបាទឥឡូវឧទាហរណ៍ថាយើងដាក់នៅត្រង់ចំណុចអញ្ចឹងហើយណាហើយចេះបងប្អូនទាំងអស់គ្នាខ្ញុំសូមបញ្ជាក់តិចដោយសារមានសំណួរបងប្អូនឲ្យសួរខ្ញុំច្រើនក៏សួរថាតើយើងត្រូវធ្វើការដាក់លុយចូលទៅកាន់កាបូបលុយ page យើងយ៉ាងម៉េចណាបើសិនជាគាត់មាន page ប៉ុន្តែគាត់អត់មានលុយទេគាត់ចង់ទិញលុយក្រៅចូលទៅកាន់ page បើសិនជាបងប្អូនទាំងអស់គ្នាចង់ដឹងពីរបៀបនៃការដាក់លុយចូលទៅកាន់ page បងប្អូនទាំងអស់គ្នាអាចមើល link នៅខាងក្រោមវីដេអូបានណាខ្ញុំបានធ្វើការបង្ហាញហើយបាទពីវីដេអូពាក់ព័ន្ធនឹងការដាក់លុយចូលទៅកាន់ page របស់យើងណាយើងអាចដាក់លុយពី wallet ផ្សេងៗចូលទៅបានបាទតើឥឡូវយើងចុចនៅកន្លែងនេះមកណាបាទយើងចុចលើនឹងមកហើយបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញពាក្យថា pay បាទមកបងប្អូនទាំងអស់គ្នាចុចមិញហ្នឹងគឺវានឹងឃើញពាក្យថា pay បាទប៉ុន្តែដោយសារទូរស័ព្ទយើងវា load មកអូតូអាហ្នឹងខ្ញុំមិនដឹងដែរណាបើសិនជាខ្ញុំប្រើតាមកុំព្យូទ័រគឺអត់ទេគឺឲ្យយើងចុចលើពាក្យ pay មួយទៀតបានវា load មកក្នុងទម្រង់នៃ wallet ច្រើននេះណាបាទឥឡូវចេះមានបងប្អូនខ្លះក៏គាត់ឆ្ងល់ដែរណាលុយដែលនៅក្នុង page គាត់ថាមូលហេតុអីក៏គាត់ដាក់អត់ចូលបាទតាមក៏ប៉ុតទៅចេះនៅត្រង់ចំណុចនេះណាបងប្អូនអរគ្នាគឺយើងមិញហ្នឹងគឺយើងដាក់ជាលុយរូបដល់ពេលលុយនៅក្នុង page របស់យើងហ្នឹងវាមានជាលក្ខណៈលុយដុល្លារដើម្បីធ្វើការវិនិយោគបានលុះត្រាតែបងប្អូនទាំងអស់គ្នាហ្នឹងចូលទៅកាន់ page របស់យើងហើយចុចនៅលើពាក្យ exchange ហើយយើង change ជាលុយដុល្លារមកកាន់លុយរូបវិញមកណាហើយយើងត្រូវ wallet ខាងលើបើសិនជាយើងចូល exchange ណាបាទ wallet ខាងលើគឺយើងត្រូវរើសជាដុល្លារឥឡូវចេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតិចសិនបាទនេះបងប្អូនទាំងអស់គ្នាយើងចូលកន្លែងពាក្យ exchange មកណាបន្ទាប់ពីយើងចូលមកកាន់ wallet page របស់យើងបាទយើងចូលមកកាន់ exchange ហ្នឹងមកបន្ទាប់មកខាងលើនេះបាទយើងអាចធ្វើការរើសបានយើងរើសជាលុយដុល្លារមកបាទយើងរើសជាលុយដុល្លារណាយើងរើសដុល្លារមកហើយបន្ទាប់មកខាងក្រោមនេះយើងធ្វើការរើសជាលក្ខណៈលុយរូបយើងវិញណាយើងចុចលុយរូបមកបាទបន្ទាប់មកយើងធ្វើការដាក់មកណាតើនេះលុយរបស់ខ្ញុំវានៅក្នុងហ្នឹងគឺវាមាន$100អញ្ចឹងឥឡូវទៀតថាយើងដាក់មកបាទ$100ណា$100ហើយយើងចុចខាងក្រោមនេះមកគឺយើងនឹងឃើញចំនួនទឹកលុយដែលយើងទទួលបានហើយណាទទួលបានហើយបាទឥឡូវត្រង់ចំណុចនេះខ្ញុំជឿថាបងប្អូនទាំងអស់គ្នាប្រហែលជាយល់ហើយបាទតោះឥឡូវយើងចូលមកកាន់website GoldenTea របស់យើងវិញបាទដល់ពេលដែលយើងចូលមកកាន់ website GoldenTea បងប្អូនទាំងអស់គ្នានឹងឃើញនេះឃើញយើងនឹងឃើញកន្លែងដែលយើងត្រូវធ្វើការវិនិយោគហ្នឹងគឺមាន wallet ច្រើនប៉ុន្តែយើងផ្ដោតតែលើ page ទេអញ្ចឹងយើងយកម្រាមដៃរបស់យើងប៉ះនៅលើកាបូបលុយនេះប៉ះនៅលើត្រង់ចំណុចនេះណាប៉ះនៅលើនឹងមកបន្ទាប់មកយើងមានលុយជាលុយដុល្លារបាទជាលុយរូបបាទលុយអឺរ៉ូឬក៏លុយបាទ Bitcoin ជាដើមបាទ BTC ណាបាទបន្ទាប់មកយើងអាចធ្វើការរើសមកឥឡូវទៅថាខ្ញុំរើសជាលុយរូបណាខ្ញុំរើសជាលុយរូបបន្ទាប់មកបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះឃើញទេបាទអញ្ចឹងយើងគ្រាន់តែចុចអាកន្លែងនេះមកបាទចុចលើនឹងមកបាទចុចលើនឹងបាទបន្ទាប់មកទៀតគឺគេនឹងនាំបងប្អូនទាំងអស់គ្នាចូលមកកាន់ទម្រង់មួយទៀតណាទម្រង់មួយទៀតអត់មានអីពិបាកទេបាទហើយនៅត្រង់ចំណុចនេះបងប្អូនទាំងអស់គ្នាត្រូវនេះយើងចុចកន្លែងនេះគឺគេឲ្យយើងធ្វើការ log in នៅត្រង់ចំណុចនេះគឺយើងឲ្យយើងធ្វើការបំពេញនៅកាបូបលុយ page របស់យើងណាលេខកាបូបលុយរបស់យើងគឺ P10 P20 អីហ្នឹងគឺបាទឥឡូវឧទាហរណ៍ថាខ្ញុំដាក់ wallet របស់ខ្ញុំចោះណាឃើញទេយើងធ្វើការដាក់នៅលេខកាបូបលុយ page របស់យើងបន្ទាប់មកយើងធ្វើការបំពេញនៅលេខ password ហ្នឹងគឺជាលេខកូដដែលយើងត្រូវធ្វើការ log ចូលទៅកាន់ page យើងនេះហើយណាបាទនៅពេលដែលយើងចុចហើយបងប្អូនទាំងអស់គ្នាគ្រាន់តែចុចនៅលើនេះបាទ filter នេះមកបងប្អូនទាំងអស់គ្នានឹង
ចូលទៅតម្រងមួយទៀតហើយណាចូលតម្រងមួយទៀតបងប្អូនអរគ្នាគ្រាន់តែចុចលើពាក្យ confirm មួយទៀតមកគឺជាការស្រេចហើយបាទដោយសារតែវីដេអូមួយនេះខ្ញុំមិនធ្វើការវិនិយោគទេណាដោយសារតែខ្ញុំបានធ្វើការវិនិយោគរួចហើយបាទឥឡូវនៅត្រង់ចំណុចនេះតែប៉ុណ្្នឹងមកគឺជោគជ័យហើយបាទឥឡូវខ្ញុំនឹងបង្ហាញនៅក្នុង website របស់យើងវិញបាទឥឡូវបងប្អូនទាំងអស់គ្នាបាទឥឡូវចេះបើសិនជាបងប្អូនទាំងអស់គ្នាបានធ្វើការដាក់លុយចូលហើយណាចំនួនកាក់គឺវានឹងលោតនៅត្រង់ចំណុចនេះណាលោតមកត្រង់ចំណុចនេះហើយ150,000កាក់បើសិនជាយើងដាក់ 1000 រូបណាបាទឥឡូវខ្ញុំក៏ចង់បញ្ជាក់ទៀតដែរនៅពេលដែលយើងមានលុយនៅត្រង់មានកាក់មាននៅត្រង់ចំណុចនេះហើយបងប្អូនទាំងអស់គ្នាត្រូវតែចូលមកទិញបាទនៅដើមតែរបស់បងប្អូនទាំងអស់គ្នាដើម្បីយកទៅដាំបាទឥឡូវខ្ញុំឧទាហរណ៍នៅពេលដែលបងប្អូនទាំងអស់គ្នាមានលុយហើយណាយើងចូលមកកន្លែង store ហ្នឹងមកបាទចូលកន្លែង store បន្ទាប់មកយើងនឹងឃើញ level នៃដើមតែបាទគឺដើមតែគឺវាមានរហូតដល់3 level បាទ level ទី1គឺយើងចំណាយ1នេះយើងចំណាយ 10000 ណា 10000 កាក់ណា level 2គឺយើងត្រូវចំណាយបាទ 100,000 បាទ level 3គឺយើងចំណាយ 1 លានណាហើយសម្រាប់ level នីមួយៗគឺមានការផលិតស្លឹកបាទផ្សេងគ្នា level 1ក្នុង1ម៉ោងគឺយើងទទួលបាន100បាទស្លឹកបាទ level 2គឺយើងទទួលបាន1000បាទ level 3គឺយើងទទួលបាន 10000ហើយសម្រាប់មួយខែក៏បែងចែកខុសគ្នាដែរណាហើយសម្រាប់ level សម្រាប់ស្លឹកនេះគឺផលិតចេះឥឡូវចេះសិនចាំតិចទៀតចាំខ្ញុំនឹងបង្ហាញថាតើយើងទទួលបានស្លឹកនឹងដោយរបៀបណាបាទឥឡូវឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាចង់ទិញ level 2យើងអាចចុចកន្លែងនេះមកយើងចង់ទិញប្រមាណយើងចង់ទិញ2យើងចុចលេខ2យើងអាចចុចលើពាក្យ buy ណាបើសិនជាចង់ទិញ level 1បើសិនជាយើងចង់ទិញ10យើងដាក់លេខ10មកបន្ទាប់មកបងប្អូនទាំងអស់គ្នាចុចលើពាក្យ buy មកគឺជាការស្រេចហើយណាបាទហើយយើងក៏មាននេះគឺមាននេះគឺយើងមានទិញមងហើយនឹងឆ្កែដែរបាទសម្រាប់ទិញមងគឺជាទិញមងសម្រាប់ដេញចាប់បាទដេញចាប់ដែលអាចមកស៊ីទៅលើដើមតែយើងស្លឹកតែរបស់យើងនឹងហើយឆ្កែនេះគឺការពារទៅលើចោលដែរបានមកលួចស្លឹកតែរបស់យើងណាបាទឥឡូវបន្ទាប់ពីបងប្អូនទាំងអស់គ្នាធ្វើការទិញរួចហើយយើងចូលមកកាន់ game វិញណាយើងចុចលើ game បាទបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើ game ណាឥឡូវខ្ញុំសូមបញ្ជាក់នេះសិនបាទនៅត្រង់ចំណុចនេះខ្ញុំបាទនៅពេលដែលបងប្អូនទាំងអស់គ្នាធ្វើការទិញនៅដើមតែហ្នឹងមកណាបើសិនជាយើងបាទបើសិនជាបងប្អូនទាំងអស់គ្នាទិញ2 level 2ហ្នឹងគឺវានឹងលោតផ្សេងគ្នាណាបើសិនជាយើងទិញ1 level ទេបាទដើមតែហ្នឹងគឺវានឹងលោតផុសនៅត្រង់ចំណុចនេះបាទកន្លែងរូបទិញមងហ្នឹងណាបាទបើសិនជាបងប្អូនអរគ្នាចង់ដាំយើងអត់មានអីត្រូវពិបាកទេណាដោយសារតាមទូរស័ព្ទដៃយើងរៀងបាទចុចតិចតយើងព្រីកឲ្យធំឥឡូវឧទាហរណ៍ថាបងប្អូនអរគ្នាចង់យកដើមតែឥឡូវខ្ញុំឧទាហរណ៍ថាជាដើមតែចុះណាយើងអាចចុចនៅលើហ្នឹងមកបងប្អូនអរគ្នាឃើញទេទៅពេលដែលចុចហើយរូបហ្នឹងគឺវារៀងពណ៌ខុសបន្តិចបន្ទាប់មកនេះយើងគ្រាន់តែពង្រីកនៅកន្លែងចំការរបស់យើងណាយើងឥឡូវឧទាហរណ៍ថាចង់ដាំត្រង់ចំណុចណាយើងគ្រាន់តែយកម្រាមដៃយើងប៉ះនៅកន្លែងដែលយើងចង់ដាំណាឥឡូវឧទាហរណ៍ថាខ្ញុំចង់យកទិញមងហ្នឹងណាបាទខ្ញុំយកទិញមងហ្នឹងគឺខ្ញុំយកមកដាក់នៅត្រង់ចំណុចនេះឃើញទេនៅពេលដែលយើងដាក់មកគឺវានឹងលោតនៅត្រង់ចំណុចនេះហើយដើមតែហ្នឹងក៏បាត់ដែរទិញមងដែលខ្ញុំដាក់មិញហ្នឹងក៏បាត់ដែរឃើញទេគឺបាត់អស់ហើយណាហើយខ្ញុំបានធ្វើការដាំចិត្តពេញចំការហើយនៅ level 1ហើយ level 2គឺខ្ញុំមាន2 level ហើយណាបាទឥឡូវនៅត្រង់ចំណុចនេះបងប្អូនអរគ្នាខ្ញុំជឿថាយល់ហើយពីរបៀបនៃការដាំប៉ុន្តែឥឡូវយើងមកមើលត្រង់ចំណុចនេះជាស្លឹកតែដែលខ្ញុំបានដាំនេះដាំនៅក្នុងចំការនេះគឺវាផលិតជាស្លឹកឲ្យខ្ញុំណាបាទឥឡូវនេះខ្ញុំទទួលបានបាទ337,790 បាទគឺវាលោតឡើងរហូតបងប្អូនអរគ្នាប្រហែលជាឃើញហើយបាទឃើញទេគឺលោតឡើងរហូតតែម្ដងបាទឥឡូវចេះដើមយើងអាចធ្វើការប្រមូលស្លឹកនេះយកទៅលក់បានណាឥឡូវចាំខ្ញុំបង្ហាញនៅពេលដែលយើងចង់ធ្វើការប្រមូលយើងអាចចុចនៅលើហ្នឹងក៏បានយើងអាចចុចនៅកន្លែងនេះក៏បានហើយយើងយល់ល្អយើងមួយថ្ងៃយើងចូលមកស្រោចទឹកម្ដងមកណានៅពេលដែលយើងស្រោចទឹកស្លឹកតែនេះគឺវានឹងប្រមូលចូលមកដល់ចំណុចនេះតែម្ដងណាចូលមកកន្លែង cell បាទឲ្យបងប្អូនទាំងគ្នាអាចមើលនៅត្រង់ចំណុចនេះឃើញទេបាទនៅត្រង់ចំណុចនេះគឺដាក់ game ហ្នឹងគឺគេបានបញ្ជាក់ដែរសម្រាប់ការផលិតស្លឹកតែនេះបើសិនជាយើងចង់ធ្វើការលក់ណាលក់ចេញចំនួន20ស្លឹកតែណាចំនួន20ស្លឹកតែគឺយើងអាចទទួលបានដុំមាសហ្នឹងតែមួយដុំទេណាតែមួយដុំទេហើយសម្រាប់ស្លឹកដែលយើងចង់ធ្វើការលក់គឺគេបែងចែកជាពីរបាទទី1ទៅជានេះបងប្អូនគ្នាមើលនៅត្រង់ចំណុចខាងលើនេះគឺមាន2គឺមានកាក់មាសហើយនិងដុំមាសណានៅពេលដែលយើងធ្វើការលក់ស្លឹកហ្នឹងគឺបែងចែកចេញជាពីរគឺមកដុំមាសពាក់កណ្ដាលមកកាក់មាសហ្នឹងពាក់កណ្ដាលណាគឺបែងចែកចេញជាពីរតោះឥឡូវបងប្អូនខ្លះក៏គាត់ឆ្ងល់ហើយគាត់សួរថាតើកាក់មាសនេះតើយើងមានផលប្រយោជន៍អ្វីហើយដុំមាសនេះគឺមានផលប្រយោជន៍អ្វីបាទឥឡូវខ្ញុំសូមបញ្ជាក់នៅត្រង់ចំណុចនេះទេសិនតោះចេះសម្រាប់កាក់មាសនេះ
គឺយើងអាចយកទៅពង្រីកទីផ្សារ energy បានគឺយើងអាចយកទៅទិញ energy ឲ្យឡើងវិញណាបាទទិញ energy ឡើងវិញហើយយើងក៏អាចយកនេះកាក់មាសនេះយកទៅទិញដើមតែចូលមកវិញបានដែរណាយើងអាចយកទៅទិញដើមតែបានបន្ថែមទៀតហើយសម្រាប់ដុំមាសនេះយើងអាចបើសិនជាយើងមានដុំមាសនេះបើសិនជាយើងអត់ទាន់ត្រូវការប្រើវាទេយើងអាចដូរដុំមាសហ្នឹងឲ្យទៅបាទទៅជាកាក់មាសនេះវិញបាននៅពេលដែលយើងធ្វើការដូរគឺបងប្អូនទាំងអស់គ្នានឹងចំណេញ 10% ទៀតណា 10% ទៀតក្នុងការដូរហើយដុំមាសនេះគឺជាកន្លែងដែលសំខាន់ដែរគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការដកលុយគឺយើងទាមទារដុំមាសនេះណាដុំមាសនេះសម្រាប់ការដកលុយបាទមួយ energy គឺស្មើនឹង1រូបហើយបើសិនជាយើងចង់ធ្វើការដកលុយណាបាទ10រូបគឺយើងចំណាយកាក់មាសនេះគឺ100កាក់មាសហើយដុំមាសនេះគឺអត់មានអីត្រូវពិបាករកទេបងប្អូនគ្នាគឺយើងទទួលបានពីស្លឹកនេះហើយស្លឹកនេះគឺដាំបានលឿនណាស់ណាគឺប្រមូលផលបានលឿនឥឡូវជាមួយខ្ញុំនឹងបង្ហាញឥឡូវយើងចុចកន្លែងនេះដើម្បីធ្វើការស្រោចទឹកទៅលើចំការរបស់យើងណាយើងចុចលើនឹងមកហើយបន្ទាប់មកយើងចុចលើពី yes បាទចុចលើហ្នឹងបាទគឺវានឹងលោតមកត្រង់ចំណុចនេះឃើញគឺលោតមកនេះទាំងអស់ហើយនៅត្រង់ចំណុចនេះគឺអស់ហើយប៉ុន្តែវានឹងធ្វើការផលិតស្លឹកឲ្យយើងបន្ថែមទៀតឃើញស្លឹកគឺឡើងលឿនណាហើយយើងទទួលបានផលគឺមកដល់ចំណុចនេះហើយឥឡូវបន្ទាប់មកបងប្អូនទាំងអស់គ្នាអាចចុចនៅលើនឹងមកដើម្បីធ្វើការ sell ណា sell នេះឃើញអស់ហើយលេងហើយចំនួនហ្នឹងគឺលោតមកត្រង់ចំណុចនេះតែម្ដងឃើញគឺយើងទទួលបានហើយណាឃើញទទួលបានហើយនៅត្រង់ចំណុចនេះគឺអត់មានអីត្រូវពិបាកទេឃើញតែប៉ុណ្ណេះគឺខ្ញុំបានដើមតែរបស់ខ្ញុំនឹងបានមួយដើមទៀតដែរណាឃើញគឺមាន 14500 ហើយណាគឺខ្ញុំអាចនេះបានហើយត្រង់ចំណុចនេះឥឡូវខ្ញុំសូមបញ្ជាក់ម្ដងទៀតឃើញនៅត្រង់ចំណុចនេះឃើញឥឡូវទៅថាយើងមិនទាន់ត្រូវការវាទេអញ្ចឹងយើងអាចធ្វើការឆេងវាបានបាទជាមួយខ្ញុំចូលមកឆេងវិញបាទនេះយើងចុចលើពាក្យឆេងមកបាទនេះបងប្អូនទាំងអស់គ្នានៅពេលដែលយើងចុចនៅលើពាក្យឆេងនឹងមកណាឃើញអីឆេងនឹងមកបងប្អូនទាំងអស់គ្នានឹងចូលមកទម្រង់នេះឃើញនៅពេលដែលយើងធ្វើការដូរដុំមាសហ្នឹងគឺយើងនឹងទទួលបាន 10% បាទឥឡូវយើងចុចនៅលើនេះមកបាទចុចនៅលើនឹងមកឃើញគឺយើងទទួលបានហើយឥឡូវនៅកន្លែងដុំមាសនេះគឺអស់ហើយណាឥឡូវខ្ញុំធ្វើការ refresh មួយសិនបាទនេះឃើញគឺអស់ហើយអញ្ចឹងយើងទទួលបាននៅត្រង់ចំណុចនេះគឺយើងទទួលបានរហូតដល់បាទ 20000 ណា20000អញ្ចឹងយើងអាចធ្វើការទិញបានដើមតែបាន2ទៀតណានៅត្រង់ចំណុចនេះបាទឥឡូវបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំដូចជាអស់ហើយសម្រាប់វីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការពង្រីកទីផ្សារ energy ជាមួយនឹង Golden Tea ចំណុចដែលសំខាន់មែនទែននៅក្នុងwebsite មួយនេះណាបាទគឺនៅត្រង់ចំណុច energy តែម្ដងបាទឥឡូវបងប្អូនទាំងអស់គ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្ណេះ